ះយើងទៅមើលកលុងទឹកស្លាប់នៅវត្តរូបរាងដូចមិញមុំបានឯងចង់ចូលរួមបងទៅប្រាំចាស់ហាងហើយពួកបងស្និទ្ធគ្នាជាមួយម្ចាស់ហាងខ្លាំងណាហើយបងមកទីនេះគឺដើម្បីសុបាយហើយឲ្យតែភ្ញៀវសុបាយម្ចាស់ហាងគឺយល់ព្រមហើយអូនឯងទៅចូលធ្វើការអញ្ចឹងកំភៃរឿងម្ចាស់ហាងហៅរឿងពីគ្មានទេព្រោះអូនឯងសុបាយមែនតែសុបាយដើម្បីធ្វើការណាអូនៅហាងហ្នឹងមានច្បាប់ទៀតលុយម៉ែខ្ញុំអត់ដឹងផងអញ្ចឹងបើដឹងអីមកអង្គុយចុះមកជាមួយគ្នាអត់ទេពូអត់ទេសុបាយជាមួយគ្នាមកអត់ទេអត់ទេពូកន្លែងខ្ញុំមើលខ្ញុំនៅក្មេងមិនចង់សុបាយអីជាងអញ្ចឹងទេពូប្រញាប់ទៅណាដល់បងទៅមកពីទៀតមិត្តញាក់បងមកហើយចាំសុបាយជាមួយគ្នាហើយមកអង្គុយចុះមកអត់ទេអត់ទេពូមេសបងគាត់បកលក្ខ្មៃទាំងសុំយកគាត់ទៅព្រៀងការងារតិចណាតែលេងចានទៅក្រោយគេត្រូវការអ្នកលេងចានទៅហើយចុះបងមិញហ្នឹងខ្ញុំសួរមិនឲ្យយើងឆ្លើយហើយចុះបើយើងអត់ឆ្លើយខ្ញុំមិនថាយើងឆ្លើយ
អូយមែនចឹងទេចង់និយាយថានិយាយក៏និយាយទៅតែកុំនៅនិយាយយូរយូរពេកហើយបើសិនជាគេនៅនិយាយមកអាចយូរយូររលេះចឹងទៅអត់ចេះរលេះហីយើងគិតល្អតែក៏មិនប្រកាសថាគេគិតល្អមកយើងដែរយល់យើងធ្វើការដល់យូរហើយយើងដឹងតែលើឈប់ឆ្ងល់តែយើងចាំលឿនទៅទៅទៅផាប់ផាប់ទៅThank you.
ណាគេធ្វើបាបអីហ្នឹងណាគេធ្វើបាបអីឲ្យប្រាក់ម៉ែមកហើយឯងមានរឿងអីក៏ហ្នឹងឲ្យប្រាក់ម៉ែមកហាត់អីបានជាម៉ែសួរឯងឲ្យព្រមឆ្លើយហ្នឹងមកឯងព្រមឆ្លើយឬក៏ពុតដូចជាពាក្យអ្នកភូមិនៅគេនិយាយមែនតែមិនពិតទេម៉ែចង់លឺចេញពីមាត់ឯងឯងចាប់ឆ្លើយមកឲ្យឆ្លើយមកភ្លាមឬក៏ឯងនេះជាមនុស្សដែលកោហើយអូនឯងមិនចង់និយាយស្ដីឡើយម៉ែឬមកពីយើងនេះជាម៉ែដែរមិនបានកើបានឯងមិនចង់និយាយដល់យើងសោះអញ្ចឹងហ៎ត្រូវហើយមកពីយើងនេះតែម៉ែដែរវាមិនបានកើម៉ែដែរវាគ្មានតម្លៃសំបីតែកូនខ្លួនឯងតែបង្កើតអស់ឈាមទៀតត្រូវអូគេមិនចង់និយាយរកយើងដែរបានបើឯងនេះមិនចង់និយាយរកយើងទេឯងក៏និយាយយកយើងមកជីវិតអីបើសិនជាយើងងាប់ទៅមិនបាច់យកខ្មៅយើងធ្វើបន្តទេព្រោះយើងជាម៉ែនេះដែលគេមិនចង់និយាយទៅឯងខ្លួននឹងសម្លេងមនុស្សដូចយើងណាស់មែនទេបានយើងនឹងទៅមិនឲ្យឯងឃើញមិនឲ្យឯងនឹងសម្លេងយើងទៀតទេបបបជីសងលុយម៉ែយមែនពេលនេះយើងមិនទាន់មានលុយសងទេតែយើងចង់ដឹងថាយើងជិះពាក់ម៉ែឯងនឹងប្រមាណហូបចាំតិចមើលសិនស្រុកទាំងអស់256,000ហើយមិញឯងចង់សងថ្ងៃហ្នឹងឬក៏ថ្ងៃណាអឺអញ្ចឹងឯងដាក់ស្រាឲ្យយើងគ្រប់260,000មកដាក់ដុំដុំអញ្ចឹងណាវាស្រួលយើងនឹងវាសងអត់ទោះបីមិញឯងមានលុយក៏លក់ឲ្យដែរម៉ៃ5ចឹងណែមិនក៏ឯងរើអាវយើងមិនហ៎បើឯងមិនលក់ឲ្យយើងណាយកទៅទិញកន្លែងអ្នកផ្សេងទៅបានណា
ມັນខ្វះទេអ្នកផ្សេងលក់ត្រឹមតែបាត់ស្រាឆ្នាំស្អោះហ្នឹងអញ្ជើញអញ្ជើញមិញបងមិញឯងចង់ទៅតែណាក៏តែងតើមនុស្សដូចមិញឯងគ្មានពីណាគេលក់ឲ្យទេដឹងជាមនុស្សស្អីមកដាយស្អីណកូនស្លាប់អស់មួយឲ្យផ្ទះឲ្យឆេះទៀតហើយគេសអត្រូវគេចាំលោបក៏ដោយសារមិញឯងដែរកំហុសមិញឯងទាំងអស់ហើយនឹងដឹងខ្លួនទៀតទេបើខ្ញុំមិនមកដាយដូចមិញឯងឯងមិនសុខចិត្តអត់មានវាល្អជាងម៉ែនឹងឯងនឹងវាល្អជាងយើងណាស់ទេណែណែមីងកុំមករៀដាល់ដល់ម៉ែខ្ញុំណាកុំមកយកមីងឯងទៅប្រៀបធៀបជាមួយគាត់គាត់ទៅល្អជាងមីងឯងឆ្ងាយទៅមីងឯងចង់តែញ៉ាំទៅចេញពីផ្ទះខ្ញុំបើខ្ញុំត្រូវការលុយសងរបស់មីងឯងទៅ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 ចេញទៅបញ្ហាអញ្ចឹងខ្ញុំជាអ្នកបើចប់បញ្ហាទាំងអស់អើយម៉ែសុំទោសតែម៉ែបង្កបាបកែសអមួយថ្ងៃនេះបងឃើញអ្នកធ្វើការដែលមានបលឹងប្រឡាក់ក្នុងខ្លួនសោះហើយពេលភ្ញៀវមកទិញក៏អាចចង់យកជាមួយទៀតហាងបងជាហាងលក់ដូរបងអាចទទួលយកភាពមួយនឹងបានដែរផាឥឡូវបងក៏មានបងប្អូនបងមកជួយលក់ដែរអញ្ចឹងស្អីណៃមិនមកធ្វើការហើយរយៈខែអាណៃបាច់ភ័យចាំបងរៀបចំជូនតើខ្ញុំត្រូវហួរនៅក្រុមបពកខ្មៅនេះដល់ពេលណាទៀតជីវិតត្រូវតែជួបរឿងបែបនេះរហូតម៉ែនេះបងបងទៅមើលគេលោកទៅមើលសពលោកទឹកសិលមិញតោះយើងទៅមើលគេលោកទឹកស្លាប់នៅវត្តរូបរាងដូចមិញម៉មមកចាំខ្ញុំទៅជា
ស្រាប់ញ៉ាំមែនទេមកពីណាពីណាឃើញស្លាប់នឹងទឹកអញ្ចឹងនេះមិនសើមិញទៅទិញស្រែខ្ញុំដែរតាតែខ្ញុំមកលក់ឲ្យមើលតើអត់ឃ្លាដល់ទេបងគាត់ទៅមិនស្លាប់ឥឡូវមិនដាច់គាត់ស្លាប់ទៀតផាច់ទៅធ្វើនៅម្នាក់ឯងហ្នឹងឃ្លាកំព្រីអញ្ចឹងបានថាខ្ញុំឃើញឯងដែរដាក់ក្នុងទឹកដល់ពេលខ្ញុំឡើងមកស្រង់មកឃើញចឹងដែរ
បាននេះណាហើយជប់ផលសកម្មភាពបែបនេះទៀតជប់ខ្លាចខ្លួនឯងជាចាប់ពួកតើរឿងអតីតកាលទៀតបានអត់មែនមិនបានបើឯងសាក់មកធោះជាយើងមើលថាជីវិតយើងនេះវាយ៉ាងម៉េចខ្ញុំហើយនឹងម៉ែខុសគ្នាត្រង់ណាសិតតែជួបរឿងជាចាប់ដូចគ្នាហើយក៏ហួរនៅខោបបោកខ្មៅដូចគ្នាថាអីបានជីបានមិនប្រមកបងចោលរឿងអតីតកាលដែលអត់ល្អហើយដោះលែងខ្លួនឯងណាម៉ែម៉ែអាចប្រមាថចិត្តហើយម៉ែក៏អាចបបងអីទាំងអស់តែម៉ែអត់អាចបបងខ្លួនឯងបានទេណាម៉ែបបងខ្មៅហ៎តិចទៀតទៅពីកងទៅឆ្លាស់ទៅវិញឯងឥឡូវនេះយើងកើតຕົកតែតិចទៀតណាយើងកងតែនឹងសុបាយចិត្តហេតុអីបានជាយើងត្រូវតែបន្តកើតຕົករហូតដល់ភ្លេចខ្លួនឯងអូម៉ែបើឯងធ្វើបានចាំមកនិយាយប្រាប់យើងចេញយើងត្រូវការដេកហើយបើឯងចិត្តល្អណាជួយរកលុយមកសងជំនួសយើងផងអញ្ចឹងចង់ដល់កម្លាំងចិត្តឲ្យខ្ញុំមែនយើងមិនដឹងថាត្រូវនិយាយជាមួយអញយ៉ាងម៉េចទេតែយើងចង់ប្រាប់ថាការគិតវិញពីការពិតវាមិនល្អនោះទេការពិតវានៅជាការពិតបើឯងចង់ធ្វើជាមនុស្សល្អឯងត្រូវមានទំនួលខុសត្រូវយើងស្គាល់ក្មេងមកច្រើននេះហើយតែក្មេងដែលដូចជាងគេនេះគឺជាឯងយើងសង្ឃឹមថាភាពឌឺរបស់ឯងនេះឯងនឹងរក្សាទុកដើម្បីយកលុយមកសងយើងចាខ្ញុំអរគុណដែរមីងយើងមិនត្រូវការគុណស្រ័យទេយើងត្រូវការលុយឯងត្រូវតែទៅរលុយមកឲ្យយើងតោះយើងទៅវិញ
ខ្ញុំក៏ដឹងច្បាស់ដែរប៉ុន្តែលឺគេថាមកពីកិសលនឹងឲ្យដៃគេហើយឲ្យភ្នែកភៀវដែលចូលមកហាងនឹងច្រើនអ្នកទៀតអត់ដឹងថាគេចាប់មែនឬមួយក៏ប្រងព្រៀងមួយគេមនុស្សលេខញោមណាទោះបីទៅកន្លែងណាក៏កន្លែងនោះណាមានបញ្ហាដែរអ្នកគ្រូអើកំតងក្រៅអីអូនគ្រូពេទ្យត្រូវចាំបាច់តាមដានសុខភាពកូនក្នុងផ្ទៃបងអូនបន្តទៀតសិនណាកូនក្នុងផ្ទៃកូនឈប់បើមានកលដៅបន្តកូនឈប់បើដួលហើយត្រូវក្រោងឈរមួយដំដង្ហើមនៃការខំប្រឹងតស៊ូស៊ូស៊ូក្រុមយ៉ាងនឹងអប្រសើរកុំឈប់កុំចង់ចាញ់ផ្លូវជីវិតកុំឈប់បើដួលហើយត្រូវក្រោងដើរឆ្លងកាន់រឿងជីច្រើនអំប្រសាំងជាអ្នកជូនដំណើរត្រូវប្រាពេលវេលាឲ្យមានន័យដួលនៅកន្លែងណាត្រូវងើបនៅកន្លែងនោះកុំឈប់ឲ្យសឹងបោះបង់គឺគ្មានដំឡៃទោះជើងដើរមិនបានឆ្ងាយដូចគេតែមួយចំហ៊ានពិតមានន័យទោះមួយចំហ៊ានខ្ញុំមកខ្លីតែខ្ញុំមិនចូលចាញ់